បងយើងមិននឹកស្មានថាយើងមានថ្ងៃនេះសោះត្រូវហើយអូនកាលពីមុនជីវភាពពួកខ្ញុំលំបាកណាស់តាំងពីពួកខ្ញុំចាប់ដៃគ្នាជាប្តីប្រពន្ធមកពួកខ្ញុំខំប្រឹងណាស់ខ្ញុំស៊ីឈ្នួលលីបាវអង្គរឲ្យគេនៅក្នុងរោងម៉ាស៊ីនកិនស្រូវធ្វើការឲ្យគេគ្រប់បែបយ៉ាងពេលខ្លះធ្លាក់ខ្លួនឈឺសំបីតែលុយកាក់ព្យាបាលក៏គ្មានដែរជីវភាពសែនលំបាករីឯប្រពន្ធរបស់ខ្ញុំនាងខំធ្វើការផ្សេងទៀតគឺទៅលក់បន្លែនៅផ្សារពួកយើងទាំងពីរខំណាស់ដើម្បីរៀបចំគ្រួសារមួយនេះណាមួយផ្ទះសំបែងក៏តូចហើយកូនក៏ធំធំអស់ទៀតបើពួកយើងមិនខំនោះទេអនាគតកូនខ្ញុំមិនដឹងជាទៅជាយ៉ាងណានោះទេប្រពន្ធខ្ញុំនឹងមានបំណងចង់បើកកន្លែងលក់ចាប់ហួយប៉ុន្តែពួកខ្ញុំគ្មានដើមទុនគ្រប់គ្រាន់ហើយក៏មិនដឹងជាទៅពឹងអ្នកណាបានថ្ងៃមួយមានលោកគ្រូខាង AFK បានចុះមកពន្យល់ផ្សព្វផ្សាយពីសេវាប្រាក់កម្ចីខ្ញុំបានចាប់អារម្មណ៍សេវានេះជាខ្លាំង
ព្រោះគ្រួសាររបស់ខ្ញុំកំពុងតែត្រូវការដើមទុនដើម្បីមកបើកកន្លែងលក់ចាប់មួយបន្ទាប់ពីខ្ញុំទទួលបានប្រាក់កម្ចីពី AMK ខ្ញុំក៏ចាប់ផ្ដើមឲ្យប្រពន្ធរបស់ខ្ញុំលក់ដូរចាប់មួយហើយមុខរបរនេះក៏ចេះតែកាក់កបឡើងទៅដោយសារតែបានដើមទុនពី AMK ដែលគ្រួសារខ្ញុំមានលទ្ធភាពពង្រីកមុខរបរហើយសល់លុយកាក់សន្សំរហូតដល់មានលទ្ធភាពសង់ផ្ទះថ្មីធំជាងមុនបន្ទាប់មកពួកខ្ញុំក៏បានបើកគណនីសន្សំជាមួយ AMK ដើម្បីសុវត្ថិភាពនិងចំណេញការប្រាក់ជាមួយគ្នានេះផងដែរខ្ញុំក៏បានទិញសេវាធានារ៉ាប់រងខ្នាតតូចពីអ្នកប្តីប្រពន្ធឥឡូវនេះពួកខ្ញុំអស់ក្តីបារម្ភចំពោះការឈឺថ្កាត់និងគ្រោះថ្នាក់ផ្សេងៗជាយថាហេតុទៀតហើយមកដល់ពេលនេះពួកយើងមានមុខរបរច្បាស់លាស់មានថវិកាសម្រាប់ឲ្យកូនរៀនសូត្រតែពួកយើងនៅតែគិតអំពីអនាគតរបស់ពួកគេដូច្នេះហើយទើបយើងសម្រេចចិត្តបើកគណនីកូនឆ្លាត AMK ពួកម៉ែនេះជារបស់កូនមែនត្រូវហើយគឺរបស់កូនទាំង3នឹងណាពួកកូនមានម្នាក់មួយម្នាក់ទោះបីជាពួកខ្ញុំមានបញ្ហាអ្វីកើតឡើងក៏ពួកគេទាំង3នៅតែមានអនាគតព្រោះយើងបានបើកគណនីកូនឆ្លាតនេះដោយសារតែមើលឃើញ AMK មានសេវាច្រើនខ្ញុំនិងប្រពន្ធរបស់ខ្ញុំក៏ខ្លាចទៅជាភ្នាក់ងារ AMK ប្រចាំភូមិរបស់ខ្ញុំគឺដើម្បីផ្ដល់ភាពងាយស្រួលដល់បងប្អូនក្នុងភូមិទាំងអស់ក្នុងការដកប្រាក់ដាក់ប្រាក់ផ្ទេរប្រាក់បង់ទឹកភ្លើងនិងទូទាត់ទំនិញផ្សេងផ្សេងពូខ្ញុំចង់សន្សំលុយទុកឲ្យកូនខ្ញុំបងខ្ញុំត្រូវការផ្ទេរប្រាក់ពូខ្ញុំបង់ទឹកបង់ភ្លើងគ្រប់យ៉ាងនៅទីនេះចិត្តបង្កើយងាយស្រួលមែនទែនជាមួយ AMK AMK នៅចិត្តបង្កើយ AMK សេវាហិរញ្ញវត្ថុនៅចិត្តលោកអ្នកបំផុត